គេអើ បាត់បែបតាហ្នឹង វ៉ែនតាខែឯងពាក់ពងពាក់អីតា អូយអូដុំភ្នែកភ្លេច អូយចាឲ្យវែងវត្តហើយឯងណា អូទៅមើលយីតយអីកូនឯងទៅដល់សុខភាពហ៎ ចាអូយគេកោតកូនច្រើនណា អូឥឡូវកោតច្រើនណា កោតច្រើនចាគ្រប់ខែច្រើន អឺកូនកោតច្រើនកូនឯងងាប់អូ អើ អូអូបញ្ញាប់ ចា អើថ្ងៃទៅណាវិញ អូអញទៅកម្មវិធីបនសពយីតយ បនសពយីតយអំតយគាត់មិនទាន់ស្លាប់ណាគាត់ថាឈឺធ្ងន់ណា អាឈឺតែចង្ហើមយ៉ាងក្រាត់ដែរនៅតែគេឲ្យឲ្យ គាត់ណាមិនថាមិនទេកូនចៅគាត់ណាពិបាកនិយាយគ្នាបដ ாய் បើយកម៉ែទៅព្យាបាលទៅពេទ្យពិនិត្យណាមិនដល់ថ្នាក់ហ្នឹងទេហើយខ្ញុំតែគាត់ខ្ញុំគាត់មិនហៅផងឯង ឲ្យទៅគេប្រគល់ឲ្យអស់ហ្នឹង អត់ទេចាំមើលមិនខ្ញុំជូនពួកខ្ញុំទៅដល់សុខភាពហើយបាទខ្ញុំទៅមើលយាយតយផ្លែតឲ្យលោកអាចជួយគាត់បានបើគាត់មិនហៅគាត់ត្រូវទៅមើលគាត់ដែរមិនឲ្យមើលស្លាប់ចឹងទេ ហើយទៅមើលស្អីគេថាមើលមិនជាទេ ខ្ញុំមិនដឹងថាម៉េចតែសំខាន់ខ្ញុំបានទៅមើលអស់ចិត្តបើលោកអាចជួយគាត់បានឲ្យមានជីវិតទៅក៏យើងបានបុណ្យដែរឪលោកមើលក៏លោកជា អញដើរមើលជាអស់អញមិនចាំមានការងារធ្វើទេ អញចឹងប្រមាថជីវិតគាត់ទេឪ ហើយចាំមើលអញទៅមើលមុនអញដុតមុន ឥឡូវសួរមើលអ៊ំមានលាក់លុយលាក់កាក់ឯណាទៅអីឲ្យកូនដឹងតើនិយាយស្លាប់ទៅមិនយកទៅតាមទេ អ៊ំឯងខ្ញុំហៅមកថាឲ្យធေါ်ឲ្យគាត់អ៊ំឯងឲ្យមិនចេះធေါ်អញ្ចឹងចេះមកអង្គុយដែរ ចេះធေါ်ឲ្យអញអញស្ដាប់តែបတ်វណ្ដាហើយជាដេវីតនឹងអញទៅរកធေါ်ឯណា យ៉ាចានេះអាណាក៏កាន់បានសិល5អីដែរណាចំណាស់ចំណាស់គាត់ អើយ ដាគេមក ចឹងបានថាវាសនាមនុស្សវាមើលមិនឃើញនៅសុកសុកដាច់ខ្យល់ប៉ាត់ចឹងហេណា នៅតើ អានេះទាំងហើមផ្ដាំចុងក្រោយហើយផ្ដាំកូនហើយរៀបចំស្រូវបលេ ទេ ង តែឯងបញ្ញាប់បញ្ញាប់នឹងដុតទៅណាមករោងទៀតអី ហេអត់ទេ អត់មានរឿងដុតរត់រោងទេណា អត់ទេរត់រោងអីខ្ញុំខ្ញុំរត់តែមួយហ្នឹងហើយអាក្មេងខ្មាក់អនេះនឹងអង្គុយបើបង្ងើយអើអត់ជួយមើលទឹកដៅទឹកត្រជាក់ជួយមើលអីគ្នាទេ ពួកនេះមកជួយស៊ីតា ឥឡូវចេះអ៊ំខ្ញុំអត់ដឹងអីទាំងអស់ឥឡូវអ៊ំជួយមករួចប៉ុននឹងមកអ៊ំឲ្យអស់ប្រហែលអីខ្ញុំហើយចាំខ្ញុំខ្ញុំជួយសគុណអ៊ំខ្លះអ៊ំ អឺទៅអញជាវាយជាកញ្ចប់ក៏បានដែរ តាក់តងតែក្រូចនឹង3 4 5មុខច្រើនណាស់ហើយតាក់តងខាងសំអាងគេគេស្គាល់ទាំងអស់ហ្នឹង តាក់តងអីសំអាង តែសំអាងគេមានតាំងប៉ុនតាំងវិកាយមានទាំងអស់តាអូពេទ្យតាអូពេទ្យចាំមិន នឹងទៀត ខ្ញុំវាចិត្តវាមិនដាច់ហ្នឹងដល់ពេលឃើញអញ្ចឹងអ៊ំឯងអត់មានទៅរកពេទ្យរកមកអីផងអត់បានព្យាបាលអីសោះនៅទេ អូណាឥឡូវទាំងហាចិត្តតែក្រូចពងអង្គុយចាំដុតនេះ នេះមើលស្អីគេបើមិនដាច់ចង្ហើមហើយហ្នឹង នៅទេ គាត់រឿងខ្សោយគាត់រឿងខ្សោយមកខ្ញុំខ្ញុំជួយដាក់សរំឲ្យមកកំប្លោកយ៉ាងណាទៅតាមយថាកម្មហ្នឹងទៅជួយគាត់ទៅ អូបងអត់ដាក់បានទេបងទោះធ្វើមកសិន បងអត់គិតលុយថ្លៃពេកអីទេបងមកមកជួយឲ្យចិត្តទេជួយយកប៉ុនទេអូនអត់កំររឿងលុយ ណាទៀតបើពេទ្យគេអត់យកលុយផង ម៉ែ នេះ គាត់អត់ចង់ដាក់ទេ អូនណា ម៉ែឯងបើជឿអញដាក់តែប្រយ៉ាកន្លះកែកន្លងព្រិលអត់ ឯងចាំមើលដាក់សារ៉ូមហើយយាយហ្នឹងដឹងខ្លួនអារឿងមួយអញឯង ទេឪអាចារ្យគេផ្សេងដូចមិនដូចឪឯងណាឪ អូតាមពិតគាត់ខ្សោយមែនណាអូន បាទគាត់ខ្សោយ អូតណាគាត់ហូបរីរីណាស់ វាមានតែចឹងហើយហើយសំខាន់គាត់ដូចថាគិតច្រើន នេះមិញឪឯងរត់ដុតតាំងពីគាត់នៅដង្ហើមអើយ អូយឪឪខ្ញុំឃើញលោកតាអាចារ្យគេផ្សេងគាត់ដឹងបុណ្យដឹងបាបណាគាត់ថាតែគេស្លាប់ហើយឪឯងមកមកអង្គុយចាំប្រាថ្នាចង់ដុតគេមិនឪ អញ្ចឹងមនុស្សទាំងហើមចង្រិតអីហ្នឹងនៅតែអញដុតឲ្យតា មិនបានប្រមាណម៉ឺនឪជីវិតមនុស្សឪ អីក៏ចេះដឹងដែរ អីមែនអ៊ំយៈស្ដាយមែនខ្ញុំពេទ្យបើខ្ញុំចូលមកព្យាបាលម្អៃមិនហៅក៏ខ្ញុំពិបាកដែរព្រោះថាខ្ញុំពេទ្យមកព្យាបាលដើម្បីយកលុយអ្នកជំងឺ ចាចាលោកក្មួយ ហើយជាក់ស្ដែងខ្ញុំមកអ៊ំអត់មកថ្នាចាំបានលុយអ៊ំទេមកស្វែងជីវិតអ៊ំបើសិនទៅអាចជួយបានអ៊ំរស់ដូចបានប៉ុនហ្នឹងអ៊ំហ៎ ចា អើដោយសារឯងមកជួយហ្នឹងអញ4 20ម៉ឺនហ្នឹងណា អើ ដុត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  មិនទៀតហើយជួយ មែន គាត់ទៀត ក៏មែនក៏អីហាក៏អាចារ្យហើយអាគេ អត់ទេកូនគេពេទ្យអីកុំកុំជ្រុលច្បល់ អើយជួយជួយលើកគាត់លើកគាត់ទៅជាបាលនៅទេនៅទេ ពេទ្យមើលទៅ ជួយលើកគាត់តិចមក អូឆ្កែមកហ៎ជួយពឹងឆ្កែជួយស្អីឪហ៎ ជួយអញមកអើយ សួតសួតធ្លាក់មកដល់រុនកូតបាត់ហើយហ្នឹង អូយបងអើយអើ ឯងទៅទទួលយកការពិតធ្វើម៉េចវាចឹងជំងឺឯងវាដំណាក់កាលចុងក្រោយហើយ អីគេអា ដំណាក់កាលចុងក្រោយឪជួយខ្ញុំបានទេខ្ញុំអស់លទ្ធភាពហើយ ចាអើកុំតន់ខ្លាំងទៅខ្ញុំទៅហៅបងប្អូនមកជុំគ្នា អីក៏ដល់ណាការចុងក្រោយអញក៏ក្អកមកខែ ខ្ញុំស្ដាប់ឃើញព្យាបាលជាខ្ញុំថាជាហើយ ឯងនិយាយតយដង្ហើមចង្រិតទឹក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 ឯងទៅដាក់សរោមគេព្យាបាលគេជាបាត់ឥឡូវបើគិតតែឯងដើរតែជួយគេអញ្ចឹងអញដឹងកំណត់ឯងហ៎មានឯងអត់អញមានអញអត់ឯង ណែមានឯងអត់អញមានអញអត់ឯងមិនបើខ្ញុំកុំសៅឯងណា កុំសាក៏ដោយចាប់ពីថ្ងៃហ្នឹងទៅកាត់កើនេះចោលឯងអញមនុស្សនៅអាពេលអញដុតហើយឯងទៅជួយគេរហូតអញ្ចឹង អូបើឯងគិតអញ្ចឹងមិនត្រូវទេមិនត្រូវទេឪកុំចង់បានអាលុយ3 4ម៉ឺនគេជូនគេអីកម្មវិធីបុណ្យសពដុតមកអីឯងយកប៉ុណ្ណឹងហើយយកជីវិតមនុស្សហ៎ឪអ្នកណាជាស្លាប់រួចនោះសង្ខារវាមិនទៀងទេចង្ការគាត់មិនទាន់អស់ជីវិតគាត់អាចព្យាបាលបានខ្ញុំជួយគាត់បានខ្ញុំសង្គ្រោះគាត់ឲ្យរស់ទៅអញ្ចឹងអើឯងម្ដងគិតតែដុតគេរហូតហើយដុតដុតដុតគិតតែដុតម្ដងបានបានមួយខ្មោចបាន40000ហើយជីវិតមនុស្សហ៎ឯងគិតថា40000ហ្នឹងយកជីវិតមនុស្សទៅដូរបានមែន អញធ្លាប់ដៃចេះលុក អើឯងប្រាថ្នាគេដុតយើងគេគេក៏ប្រាថ្នាយើងដុតដែរ អញហ៎បានណាបានដុតអញ ខ្ញុំមិនតែប៉ែនចេះដុត